បាទជំរាបសួរហៅលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះយើងចាប់ផ្ដើមសិក្សាព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរយ៉ូហានជាមួយនឹងគ្នាអស់លោកអ្នកបងប្អូនដែលមានព្រះគម្ពីរសូមអស់លោកអ្នកបងប្អូនបានយកព្រះគម្ពីរមកដើម្បីឲ្យយើងបានអានជាមួយនឹងគ្នាយើងចំណាយពេលដើម្បីនឹងអានមួយជំពូកតែម្ដងគឺនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក 1 ខ្ញុំប្រើព្រះគម្ពីរនេះនៅព្រះគម្ពីរបរិសុទ្ធអស់លោកអ្នកបងប្អូនដែលមានព្រះគម្ពីរបរិសុទ្ធសូមបានយកមកអានជាមួយនឹងគ្នាហើយបើសិនណាជាអស់លោកអ្នកបងប្អូនអត់មានព្រះគម្ពីរទេអស់លោកអ្នកបងប្អូនអាចដោនឡូតចូលទៅក្នុង Android ទូរស័ព្ទរបស់បងយើងនឹងដោនឡូតចូលទៅក្នុង Play Store របស់វាទៅហើយដោនឡូតព្រះគម្ពីរខ្មែរឆ្នាំ 1954 មក អស់លោកអ្នកបងប្អូនអាចអានជាមួយនឹងខ្ញុំបានបាទហើយសូមអស់លោកអ្នកបងប្អូនបានរៀបចំសៀវភៅណេះ notebook ហើយនឹងប៊ិចខ្មៅដៃបើសិនណាជាអស់លោកអ្នកបងប្អូនត្រូវការសរសេរណេះកត់ត្រាទុកជាពិសេសសម្រាប់អស់លោកអ្នកបងប្អូនដែលថ្មីថ្មីអស់លោកអ្នកបងប្អូនដែលមានបំណងដើម្បីនឹងចង់ស្វែងយល់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់អស់លោកអ្នកបងប្អូនអាច កត់ត្រាទុកនៅអ្វីដែលអស់លោកអ្នកបងប្អូនចង់កត់ត្រាទុកអាចជាចំណល់ឬក៏អាចជាអ្វីដែលអស់លោកអ្នកបងប្អូនអាចរៀនបានដូច្នេះលើកទឹកចិត្តឲ្យអស់លោកអ្នកបងប្អូនបានត្រៀមឧបករណ៍ដើម្បីនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយនឹងគ្នានៅក្នុងព្រះគម្ពីរយ៉ូហាន គោលបំណងរបស់ផងខ្ញុំដែលនាំអស់លោកអ្នកបងប្អូនសិក្សានៅក្នុងព្រះគម្ពីរយ៉ូហាននេះនៅក្នុងជំពូកទី 1 នេះ มันนอมអស់លោកអ្នកបងប្អូនចូលដល់ទីជ្រៅដល់ជ្រៅដែលពិបាកនៅក្នុងការដែលយល់តាក់ទងជាមួយនឹងគោលលទ្ធិឬក៏តាក់ទងជាមួយនឹងអាចកំបាំងណាដល់ជ្រៅនោះទេយើងគ្រាន់តែទៅជាមួយនឹងគ្នារបៀបលមមដែលអស់លោកអ្នកបងប្អូនអាចយល់បានហើយប្រយោជន៍ឲ្យអស់លោកអ្នកបងប្អូនអាចស្គាល់ព្រះបន្ទូលរបស់ព្រះអង្គបាន ហើយយកមកអនុវត្តនៅក្នុងជីវិតរបស់ផងយើងប្រចាំថ្ងៃជាមួយនឹងគ្នាបាននេះគឺជាគោលបំណងរបស់ផងខ្ញុំដែលចំណាយពេលជាមួយនឹងអស់លោកអ្នកបងប្អូននៅក្នុងការដែលសិក្សាព្រះគម្ពីរជាមួយនឹងគ្នាបាទបានជានៅពេលនេះយើងអានតែម្ដងទៅណាយើងអានព្រះគម្ពីរយ៉ូហានជំពូក 1តែខ្ញុំអត់អានទៅទាំងអស់ម្ដងទេខ្ញុំអានមួយវគ្គម្ដងមួយវគ្គម្ដង ហើយយើងសិក្សាជាមួយនឹងគ្នាតាមវគ្គដែលយើងបានអានបាទឥឡូវនេះខ្ញុំបានអនុញ្ញាតឲ្យខ្ញុំបានអានព្រះគម្ពីរយ៉ូហានជំពូក 1 ពីខ 2 រហូតដល់ខ 18អញ្ចឹង 18ខនៅក្នុងអ្នកបងប្អូនហើយយើងចំណាយពេលនៅក្នុង 18ខនឹងសិននៅពេលដែលយើងចប់ទាំង 18ខនេះយើងបន្តទៅខ 17ទៀតពីព្រោះនៅក្នុងជំពូកទី 1យើងឃើញថាមានចំនួនទាំងអស់មាន 51ខបាទ51ខឥឡូវយើងចាប់ផ្ដើមដល់18ខបាទសូមផ្ទៀងជាមួយនឹងខ្ញុំហើយបើអស់លោកអ្នកបងប្អូនមានព្រះគម្ពីរសូមអានជាមួយនឹងខ្ញុំកាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះគ្រប់ទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយ នៅក្នុងទ្រង់មានជីវិតហើយជីវិតនោះជាពន្លឺនៃមនុស្សលោកពន្លឺនោះភ្លឺពន្លឺនោះក៏ភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតយល់មិនដល់ពន្លឺទេមានម្នាក់ឈ្មោះយូហានដែលព្រះទ្រង់ចាត់ឲ្យមកអ្នកនោះបានមកសម្រាប់ជាទីបន្ទាល់ដើម្បីនឹងធ្វើបន្ទាល់ពីពន្លឺប្រយោជន៍ឲ្យមនុស្សទាំងអស់បានជឿដោយសារគាត់គាត់មិនមែនជាពន្លឺនោះទេគឺមកគ្រាន់តែធ្វើបន្ទាល់ ពីពន្លឺតែប៉ុណ្ណោះឯពន្លឺដ៏ពិតនោះគឺជាពន្លឺដែលបំភ្លឺដល់មនុស្សទាំងអស់ដែលកើតមកក្នុងលោកីទ្រង់បានគង់ក្នុងលោកីហើយលោកីក៏កើតមកដោយសារទ្រង់តែមិនស្គាល់ទ្រង់ទេទ្រង់បានយាងមកគង់នៅផែនដីរបស់ទ្រង់តែរិះទ្រង់មិនបានទទួលទ្រង់សោះប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះ គឺជាកូនដែលមិនមែនកើតមកពីសាច់ឈាមឬតាមប្រាថ្នាខាងរូបសាច់ឬតាមចំណង់នៃមនុស្សឡើយគឺកើតមកអំពីព្រះវិញ
ព្រះមន្ទូលក៏ត្រឡប់ជាសាជាមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញស្រីល្អទ្រង់គឺជាស្រីល្អនៃព្រះរាជបុត្រាតែមួយដែលមកពីព្រះវរបិតាមានពេញដោយព្រះគុណនិងសេចក្តីពិតឯយូហានបានធ្វើបន្ទាល់ពីទ្រង់ដោយបន្លឺឧទានឡើងថាគឺពីព្រះអង្គនេះហើយដែលខ្ញុំប្រាប់ថាព្រះអង្គដែលយើងមកក្រោយខ្ញុំទ្រង់បានត្រឡប់ជាមួយខ្ញុំវិញបាត់ទ្រង់គង់នៅមុនខ្ញុំហើយយើងទាំងអស់គ្នាបានទទួល ពីអំពីសេចក្តីពោពេញរបស់ទ្រង់មកគឺជាព្រះគុណថែមលើព្រះគុណផងត្បិតបណ្ដាលក្រឹត្យវិន័យទាំងប៉ុន្មានបានប្រទានមកដោយសារលោកម៉ូសេតែឯព្រះគុណនិងសេចក្តីពិតនោះបានមកដោយសារព្រះយេស៊ូវគ្រីស្ទវិញគ្មានអ្នកណាដែលឃើញព្រះឡើយមានតែព្រះរាជបុត្រាតែមួយដែលគង់នៅក្នុងអោរាព្រះវរបិតាប៉ុណ្ណោះទ្រង់បានសម្ដែងឲ្យស្គាល់ព្រះអង្គបាទនេះចំនួនទាំងអស់10 8ខ មុននឹងយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គខ្ញុំចង់នាំអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានអធិស្ឋានបន្តិចជាមួយនឹងខ្ញុំបិតាដែលគង់នៅស្ថានសួគ៌អើយទូលបង្គំអព្រះគុណទ្រង់សម្រាប់ពេលនេះអរគុណសម្រាប់ព្រះបន្ទូលដែលទ្រង់ប្រទានមកទូលបង្គំទាំងអស់គ្នាប្រយោជន៍ដើម្បីឲ្យទូលបង្គំទាំងអស់គ្នាបានស្គាល់ព្រះអង្គប្រយោជន៍ដើម្បីឲ្យទូលបង្គំទាំងអស់គ្នាបានស្គាល់សេចក្តីពិត ហើយព្រះបន្ទូលរបស់ព្រះអង្គដឹកនាំទូលបង្គំទាំងអស់គ្នាឲ្យរស់នៅក្នុងសេចក្តីសច្ចរិតរបស់ព្រះអង្គអធិដ្ឋានសូមព្រះវិញ្ញាណបរិសុទ្ធដឹកនាំទូលបង្គំទាំងអស់គ្នាត្បិតឲ្យព្រះអង្គទ្រង់គឺជាព្រះដែលបានដាល់ឲ្យតែងនៅព្រះបន្ទូលរបស់ព្រះអង្គនេះទូលបង្គំអធិស្ឋានទូលសូមនៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូអាមែនអរគុណព្រះអង្គបទគម្ពីរលោកយូហានមុននឹងយើងសិក្សាលំអិត អំពីអ្វីដែលមាននៅក្នុងព្រះគម្ពីរយូហានៅទីនេះខ្ញុំចង់នាំអស់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យបានស្គាល់អំពីផ្ទៃរឿងស្គាល់អំពីព័ត៌មានដឹងអំពីព័ត៌មានខ្លះតាក់ទងទៅនឹងប្រវត្តិតាក់ទងទៅនឹងពេលវេលាតាក់ទងជាមួយនឹងចំណុចសំខាន់សំខាន់នៅក្នុងព្រះគម្ពីរយូហាននេះជាមុនសិនពីព្រោះប្រសិនបើអស់លោកអ្នកបងប្អូនបានស្គាល់ ឬក៏បានដឹងព័ត៌មានខ្លះតាក់ទងទៅនឹងព្រះគម្ពីរយូហាននេះអស់លោកអ្នកបងប្អូនមានភាពងាយស្រួលនៅក្នុងការដែលសិក្សាព្រះបន្ទូលរបស់ព្រះអង្គនេះសម្រាប់អស់លោកអ្នកបងប្អូនដែលមិនទាន់ជឿឬក៏អស់លោកអ្នកបងប្អូនដែលជឿថ្មីៗព្រះគម្ពីរយូហាននេះយើងដឹងហើយថានៅក្នុងគឺជា កាន់គម្ពីរមួយនៅក្នុងចំណោមហកសិបប្រាំមួយកាន់ដែលមាននៅក្នុងព្រះគម្ពីរបរិសុទ្ធទាំងមូលអស់លោកអ្នកបងប្អូននេះខ្ញុំនេះជូនបាទជូនបាទនេះព្រះគម្ពីរយូហានគឺមានប្រព័ន្ធហ្នឹងឯងនៅក្នុងចំណោមព្រះគម្ពីរទាំងមូលគឺមានប្រព័ន្ធនេះស្លឹកអស់លោកអ្នកបងប្អូនណាទាំងអស់គឺមាន21ជំពូកនៅក្នុងព្រះគម្ពីរយូហានបាទអូខេ21ជំពូក មុនដំបូងមិនមែនជាព្រះគម្ពីរទេក៏ប៉ុន្តែអត្ថបទសំណេរមុនដំបូងគឺជាសម្បត់ហើយសម្បត់នេះសរសេរដោយលោកយូហានឥឡូវអ្នកបងប្អូនទើបយើងឲ្យឈ្មោះថាដំណឹងល្អឬក៏ព្រះគម្ពីរដំណឹងល្អតាមរយៈលោកយូហានព្រោះបទគម្ពីរនេះបានសរសេរឡើងឬក៏សម្បត់នេះបានសរសេរឡើងដោយលោកយូហាន នៅក្នុងព្រះគម្ពីរយើងឃើញថាមានយូហានច្រើនក៏ប៉ុន្តែយើងដឹងថាយូហានដែលសរសេរព្រះគម្ពីរយូហាននេះគឺជាសាវកយូហានដែលលោកគឺជាកូនរបស់សេបេដេបទគម្ពីរបានប្រាប់ថាយូហានជាកូនរបស់សេបេដេហើយលោកយូហាននេះគឺជាប្អូនរបស់លោកយ៉ាកុបដែលជាសាវកផ្ទាល់របស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះយើង លោកយូហានបានសរសេរសម្បត់នេះមុនដំបូងយើងរាប់ថាជាសម្បត់ទៅចោះសម្បត់យូហានឬក៏ព្រះគម្ពីរយូហាននេះសរសេរដោយលោកសាវកយូហានលោកសរសេរនៅក្នុងអំឡុងឆ្នាំ 85 ទៅឆ្នាំ 90 នៃគ្រិស្តសករាជបាទឆ្នាំនៃព្រះអម្ចាស់បាទឆ្នាំទី 85 ទៅដល់ឆ្នាំទី 90 នៅចន្លោះហ្នឹងដែលលោកសាវកលោកសរសេរហើយនៅពេលដែល យើងដឹងថាលោកសរសេរនៅចន្លោះពីឆ្នាំ 85 ដល់ឆ្នាំ 90
នោះយើងនឹកចាំភ្លាមអំពីព្រឹត្តិការណ៍មួយដែលកើតឡើងមុនឆ្នាំ85គឺឆ្នាំទី70អស់លោកអ្នកបងប្អូនយើងដឹងហើយឆ្នាំទី70ឆ្នាំទី70គឺជាឆ្នាំប្រវត្តិសាស្ត្រមួយដ៏ជូរចត់របស់ប្រទេសអ៊ីស្រាអែលរបស់ជនជាតិអ៊ីស្រាអែលគឺជាឆ្នាំគឺជាពេលវេលាដែលប្រទេសអ៊ីស្រាអែលទាំងមូលត្រូវបាត់បង់គឺជាពេលដែលចក្រភពរ៉ូមបានបំផ្លាញប្រទេសអ៊ីស្រាអែលទាំងស្រុងគឺជាឆ្នាំគឺជាពេលដែលប្រជាជនអ៊ីស្រាអែលបាត់បង់ប្រទេសរបស់ផងខ្លួនលើកទី2ហើយយើងដឹងថាការបាត់បង់ប្រទេសលើកទី1របស់ជនជាតិអ៊ីស្រាអែលគឺនៅក្នុងឆ្នាំប្រហែលជាឆ្នាំ500ជាង7ឆ្នាំ600មុនគ្រិស្តសករាជមុនឆ្នាំនៃព្រះម្ចាស់ឃើញដូច្នេះប្រទេសអ៊ីស្រាអែលបានបាត់បង់ទឹកដីរបស់ផងខ្លួន2ដងលើកទី1គឺនៅក្នុងឆ្នាំទី500ជាងមុនគ្រិស្តសករាជដែលបានបាត់បង់ប្រទេសអស់រយៈពេល70ឆ្នាំអរលោកអ្នកបងប្អូនប្រទេសអ៊ីស្រាអែលបាត់បង់ហើយជនជាតិអ៊ីស្រាអែលត្រូវគេនិរទេសចេញពីប្រទេសដើម្បីទៅរស់នៅឯស្រុកផ្សេងហើយស្រុកដែលជនជាតិអ៊ីស្រាអែលត្រូវបានគេនិរទេសទៅគឺស្រុកបាប៊ីឡូនណាស្រុកបាប៊ីឡូនអ៊ីរ៉ាក់អ៊ីរ៉ង់សពថ្ងៃនឹងឯងបាទបន្ទាប់ពី70ឆ្នាំទើបអ៊ីស្រាអែលអាចត្រឡប់មកកាន់ទឹកដីសន្យាវិញហើយបទគម្ពីរបានប្រាប់ច្បាស់ណាស់ថាហេតុដែលគេត្រឡប់ទៅជាខ្ញុំបំរើគេអស់70ឆ្នាំមិនមែនជារឿងចៃដន្យទេពីព្រោះព្រះបានប្រាប់រួចទៅហើយនេះគឺជាការដែលព្រះអង្គប្រមានគេដោយសារតែពួកគេទាំងអស់គ្នាមិនកោតខ្លាចព្រះជាម្ចាស់ពួកគេទាំងអស់គ្នាបានប្រព្រឹត្តអំពើបាបនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់ហើយព្រះអង្គជំនុំជម្រះពួកគេព្រះអង្គប្រដៅពួកគេក៏ប៉ុន្តែគ្រប់ទាំងអស់គឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់ព្រះអង្គព្រះអង្គមានព្រះបន្ទូលថា70ឆ្នាំគឺ70ឆ្នាំបន្ទាប់ពី70ឆ្នាំនោះប្រទេសអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលបានត្រឡប់មកកាន់ស្រុកកំណើតវិញបន្តរហូតនៅពេលដែលព្រះយេស៊ូវយាងមកប្រសូតនៅលើផែនដីណាប្រហែលជាឆ្នាំទី5ឬក៏ទី6មុនគ្រិស្តសករាជនឹងឯងក៏ប៉ុន្តែជាទូទៅយើងរាប់ថាមុនគេហៅឆ្នាំសកលឆ្នាំសូននឹងឯងក៏ប៉ុន្តែជាទូទៅយើងយកឆ្នាំព្រះយេស៊ូវគឺឆ្នាំសូននឹងតែម្ដងតែការពិតព្រះយេស៊ូវប្រសូតមុនឆ្នាំសូននឹងឆ្នាំសកលនឹងប្រហែលជា5ឆ្នាំឬក៏6ឆ្នាំមុននឹងដូច្នេះរឿងនេះអត់សំខាន់ទេខ្ញុំគ្រាន់តែចង់លើកថាអ៊ីស្រាអែលបានបាត់បង់ទឹកដីម្ដងរួចមកហើយ70ឆ្នាំហើយនៅពេលនេះគឺចាប់ផ្ដើមបាត់បង់ម្ដងទៀតនៅឆ្នាំទី70ពីព្រោះព្រះយេស៊ូវបានប្រាប់រួចទៅហើយថាគ្មានថ្មណានឹងត្រួតលើថ្មណាទេមុនពេលដែលព្រះយេស៊ូវសគត់គឺព្រះអង្គបានយាងចូលក្រុងយេរូសាឡិមហើយយើងដឹងថាព្រះយេស៊ូវទ្រង់សគត់នៅក្នុងឆ្នាំទី33អាហ្នឹងយើងរាប់ថាឆ្នាំ0អញ្ចឹងណាគឺឆ្នាំព្រះអង្គមានប្រជជន33ឆ្នាំព្រះអង្គសគត់ហើយបើយើងរាប់ពីឆ្នាំ0បាននេះព្រះអង្គបច្ចុប្បន្ន33ក៏ប៉ុន្តែបើយើងរាប់ពីឆ្នាំកំណើតរបស់ព្រះអង្គមកគឺព្រះអង្គអាយុ20ឆ្នាំជាងទេក៏ប៉ុន្តែយើងរាប់ឆ្នាំ0គឺឆ្នាំ3ឆ្នាំទី33យល់ព្រះអង្គសគត់នៅក្នុងឆ្នាំទី30ជាងហើយនៅព្រះអង្គមានព្រះបន្ទូលថាបន្តិចទៀតនឹងគ្មានថ្មណាត្រួតលើថ្មណាទៀតទេព្រះអង្គមានព្រះបន្ទូលថាបន្តិចទៀតទីក្រុងយេរូសាឡិមនឹងត្រូវរលាយទាំងអស់បានជានៅក្នុងឆ្នាំទី70នោះប្រទេសអ៊ីស្រាអែលទាំងមូលបានបាត់បង់ហើយខ្ញុំនឹងនិយាយចំណុចនេះនៅក្នុងព្រះគម្ពីរយូហានជំពូកទី2ណាតកតងត្រង់ចំណុចហ្នឹងឯងក៏ប៉ុន្តែខ្ញុំភ្ជាប់ទៅដល់កាលបរិច្ឆេទដែលលោកសវៈយូហានសរសេរគឺលោកយូហានសរសេរ10ឆ្នាំប្រហែលជាជាង10ឆ្នាំក្រោយពេលដែលក្រុងយេរូសាឡិមឬក៏ប្រទេសអ៊ីស្រាអែលបាត់បង់ណាលែងមានប្រទេសអ៊ីស្រាអែលទៀតហើយមានលែងមានជនជាតិអ៊ីស្រាអែលរស់នៅក្នុងទឹកដីអ៊ីស្រាអែលទៀតហើយគឺពួកអារ៉ាប់គេបាននាំគ្នាទៅនៅក្នុងទឹកដីអ៊ីស្រាអែលហើយក៏បង្កបង្កើតបានទៅជាប្រទេសមួយថ្មីដែលពួករ៉ូមដាក់ឈ្មោះឲ្យថាប្រទេសប៉ាឡេស្ទីនសពថ្ងៃនេះត្រឡប់មកវិញលោកយូហានបានសរសេរព្រះគម្ពីរយូហានដំណឹងល្អនេះមួយយូហានខ្សែទី1មួយក្បាលទៀតយូហានខ្សែទី2មួយក្បាលយូហានខ្សែទី3មួយក្បាលហើយ
ដូច្នេះយើងឃើញថាមាន4ក្បាលមុនពេលដែលគេនិរទេសលោកយូហានទៅកាន់កោះប៉ាត់ម៉ូសដោយសារតែដំណឹងល្អពីព្រះម្ចាស់ព្រះយេស៊ូវហើយនៅលើកោះប៉ាត់ម៉ូសលោកបានសរសេរព្រះគម្ពីរសម្បត្តិមួយក្បាលទៀតហៅថាព្រះគម្ពីរវិវរណៈដូច្នេះលោកយូហានសរសេរសម្បត្តិទាំងអស់ឬក៏ព្រះគម្ពីរទាំងអស់ចំនួន5អស់លោកអ្នកបងប្អូនដូច្នេះនៅថ្ងៃនេះយើងសិក្សាជាមួយនឹងគ្នានៅក្នុងសភុទី1ឬក៏សម្បត្តិទី1ដែលលោកយូហានលោកសរសេរយើងហៅថាដំណឹងល្អលោកយូហានមកជាគោលបំណងរបស់លោកយូហានដែលសរសេរព្រះគម្ពីរនេះទៅគឺលោកចង់ផ្ញើទៅអ្នកដែលជឿព្រះយេស៊ូវទាំងជនជាតិយូដាទាំងជនជាតិអ៊ីស្រាអែលហើយនឹងសាសន៍ដតីដែលបានទទួលជឿដល់ព្រះយេស៊ូវដែរសាសន៍ដតីគឺសំដៅទៅលើជនជាតិទាំងឡាយណាដែលមិនមែនជាជនជាតិអ៊ីស្រាអែលនោះបទគម្ពីរហៅថាសាសន៍ដតីបាទបើសិនណាជាយើងសង្ខេបបទគម្ពីររបស់សម្បត្តិរបស់លោកសាវកយូហានទាំងស្រុងយើងយកគម្ពីរយើងយកខកលឹះឬក៏ខដែលជាស្នូលដែលជាគោលបំណងរបស់លោកសាវកយូហានយើងឃើញថានៅក្នុងជំពូកទី20ខទី30និងខទី31អស់លោកអ្នកបងប្អូនខ្ញុំបើកទៅជំពូកទី20ខ30និងខទី31នេះគឺជាខកលឹះរបស់ព្រះគម្ពីរយូហានទាំងស្រុងហេតុអ្វីព្រោះវាជាគោលបំណងដែលលោកយូហានបានសរសេរថាគោលបំណងដែលលោកសរសេរនេះគឺដើម្បីអីអូខេអានជាមួយនឹងគ្នាមើលជាមួយនឹងគ្នានៅក្នុងយូហានជំពូកទី20ខទី30ដល់ខទី31ព្រះយេស៊ូវក៏ធ្វើទីសម្គាល់ជាច្រើនទៀតនៅមុខពួកសិស្សទ្រង់ហេតុអ្វីបានជាលោកយូហាននិយាយថាព្រះយេស៊ូវធ្វើទីសម្គាល់ជាច្រើនទៀតនៅមុខពួកសិស្សទ្រង់ពីព្រោះនៅក្នុងគម្ពីរដំណឹងល្អនេះលោកសាវកយូហានលើកយកតែការអស្ចារ្យចំនួន8តែប៉ុណ្ណោះលោកអ្នកបងប្អូនការអស្ចារ្យតែចំនួន8តែប៉ុណ្ណោះដែលលោកបានលើកយកមកហើយកត់ត្រាទុកនៅក្នុងសម្បត្តិរបស់ផងលោកបានជាលោកនិយាយថាព្រះយេស៊ូវនៅធ្វើការអស្ចារ្យជាច្រើនទៀតនៅធ្វើទីសម្គាល់ជាច្រើនទៀតនៅមុខពួកសិស្សនៅមុខសាក្សីផ្ទាល់ភ្នែកតែមិនបានចែងនៅក្នុងសភៅនេះទេតែខ្ញុំមិនបានយកមកសរសេរនៅក្នុងសម្បត្តិរបស់ផងខ្ញុំទេខទី31បានចែងតែប៉ុណ្ណោះបាននិយាយថាខ្ញុំសរសេរតែប៉ុណ្ណេះដើម្បីឲ្យអ្នករាល់គ្នាជឿថានេះគឺជាគោលបំណងដើម្បីឲ្យអ្នករាល់គ្នាជឿថាព្រះយេស៊ូវជាព្រះគ្រីស្ទឬក៏ព្រះយេស៊ូវគ្រីស្ទគឺជាព្រះរាជបុត្រានៃព្រះដ៏ពិតណាដើម្បីឲ្យអ្នកបានជឿថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះរាជបុត្រានៃព្រះពិតហើយឲ្យអ្នករាល់គ្នាបានជីវិតដោយសារព្រះនាមទ្រង់ដោយមានសេចក្តីជំនឿបានជានេះគឺជាគោលបំណងរបស់លោកសាវកយូហានដែលលោកសរសេរសម្បត្តិនេះទី1ដើម្បីឲ្យអ្នកដែលអានបានដឹងថាបានជឿថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះរាជបុត្រានៃព្រះទី2ដើម្បីឲ្យអ្នករាល់គ្នាដែលអានបានទទួលសេចក្តីសង្គ្រោះឬក៏បានទទួលជីវិតដល់នៅអកលចនិចតាមរយៈសេចក្តីជំនឿទៅលើព្រះយេស៊ូវគ្រីស្ទដែលជាព្រះរាជបុត្រានៃព្រះនេះគឺជាខគម្ពីរស្នូលនេះគឺជាខកលឹះនៅក្នុងព្រះគម្ពីរយូហានទាំងស្រុងអស់លោកអ្នកបងប្អូនបានជាយើងនឹងបន្តមកទៀតយើងនឹងសិក្សាជាមួយនឹងគ្នាយើងចូលនេះគឺជាព័ត៌មានខ្លះៗដែលខ្ញុំចង់ជម្រាបជូនអស់លោកអ្នកបងប្អូននៅមានព័ត៌មានមួយចំនួនទៀតក៏ប៉ុន្តែខ្ញុំគិតថាมันចាំបាច់ទេมันចាំបាច់ដឹងទាំងអស់នោះទេអស់លោកអ្នកបងប្អូននឹងដឹងនៅពេលក្រោយទៀតក៏ប៉ុន្តែនៅពេលនេះយើងត្រូវការព័ត៌មានល្មមដូចលោកយូហានលោកបានសរសេរអំញមិញថាមានរឿងជាច្រើនណាដែលបើសរសេរមកក៏សរសេរមិនអស់ដែរតែលោកសរសេរមកតែប៉ុណ្្នឹងដើម្បីឲ្យជាព័ត៌មានគ្រប់គ្រាន់ដើម្បីឲ្យយើងទាំងអស់គ្នាបានស្គាល់ព្រះយេស៊ូវបានជានៅពេលនេះក៏ដូចគ្នាដែរខ្ញុំលើកយកព័ត៌មានតែមួយចំនួនតែប៉ុណ្្នឹងឯងដើម្បីជម្រាបជូនអស់លោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានស្គាល់ព្រះគម្ពីរយូហានថាតើព្រះគម្ពីរយូហានសរសេរនៅពេលណាសរសេរដោយអ្នកណាសរសេរទៅកាន់អ្នកណាហើយអ្វីជាគោលបំណងរបស់ព្រះគម្ពីរយូហានបាទ
បន្តមកយើងអាននៅក្នុងជំពូក1ខទីខទី1បាទការដាំដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយអើលោកអ្នកបងប្អូនលោកយូហានចាប់ផ្ដើមសំណេររបស់ផងលោកជាមួយនឹងពាក្យថាកាលដើមដំបូងបងប្អូនកាលដើមដំបូងនៅពេលដែលយើងនិយាយពាក្យថាកាលដើមដំបូងមនុស្សជាច្រើនយល់ច្រឡំមនុស្សជាច្រើនយល់ច្រឡំថាដូចជាកាលពីព្រេងនាយនៅពេលដែលយើងនិយាយពីកាលពីព្រេងនាយគឺសំដៅទៅលើពេលវេលាដ៏យូរលង់កាលពីអតីតកាលក៏ប៉ុន្តែគ្មានពេលកំណត់ណាមួយនោះទេអស់លោកអ្នកបងប្អូនសូមអស់លោកអ្នកបងប្អូនកុំយល់ច្រឡំនៅពេលដែលបទកម្ពីនិយាយថាកាលដើមដំបូងគឺព្រះកម្ពីចង់និយាយអំពីចំណុចចាប់ដើមដំបូងបំផុតនៃពេលវេលាដើមដំបូងនៅកន្លែងនេះគឺសំដៅទៅលើមុនពេលមានពេលវេលាលោកអ្នកបងប្អូនមុននឹងមានពេលវេលាកើតមកបានជាអ្នកខ្លះនិយាយថាកាលដើមដំបូងឡើយនៅក្នុងគំនិតរបស់ផងគេគឺសំដៅទៅលើអូមានភពណាភពព្រះច័ន្ទភពព្រះអាទិត្យមានផ្កាយមានតារាណាមានផែនដីហើយអាហ្នឹងមិនមែនកាលដើមដំបូងទេអស់លោកអ្នកបងប្អូនហ្នឹងមិនមែនបទកម្ពីចង់និយាយថាកាលដើមដំបូងទេកាលដើមដំបូងឡើយគឺអត់មានផែនដីទេអត់មានព្រះអាទិត្យទេអត់មានព្រះច័ន្ទទេអត់មានផ្កាយព្រះអង្គារទេអត់មានអ្វីទាំងអស់អត់មានអ្វីទាំងអស់អត់មានទាំងខ្យល់ទៅទៀតសូម្បីតែខ្យល់ដែលយើងដកដង្ហើមក៏អត់មានដែរសូមបីតែពន្លឺក៏អត់មានដែរអស់លោកអ្នកបងប្អូនហើយសូមបីតែរូបធាតុឬក៏គេហៅថាសមាសធាតុឬក៏ធាតុណាក៏អត់មានដែរអត់មានធាតុទឹកអត់មានធាតុដីអត់មានធាតុភ្លើងអត់មានអ្វីទាំងអស់ហាក់បីដូចជាគ្រាន់តែជាផ្ទាំងសម្ពុតខ្មៅមួយដែលគ្មានអ្វីទាំងអស់នេះគឺជាអត្តន័យពាក្យថាដើមដំបូងបងអស់គឺភាសាអង់គ្លេសស្មើនឹងពាក្យថា nothing អត់មានអ្វីទាំងអស់អត់មានអ្វីទាំងអស់អស់លោកអ្នកបងប្អូនខ្លះបកស្រាយថាអូកាលដើមដំបូងនេះមានអាតូមឯណារត់មកឆ្វេងឆ្វាយមកផ្សំគ្នាបង្កើតបានជាស្អីស្អីអូខេខ្ញុំអត់បកស្រាយនៅកន្លែងហ្នឹងទេខ្ញុំគ្រាន់តែចង់និយាយថាអត់មានទេអស់លោកអ្នកបងប្អូនអត់មានអ្វីទាំងអស់ហើយវិទ្យាសាស្ត្រអស់លោកអ្នកបងប្អូនណាដែលជឿលើវិទ្យាសាស្ត្រវិទ្យាសាស្ត្រក៏បានប្រាប់ដែរវិទ្យាសាស្ត្រក៏ទទួលស្គាល់ដែរថាផែនដីមានការចាប់ផ្ដើមពិភពលោកចក្រវាឡទាំងមូលពិតជាមានការចាប់ផ្ដើមអញ្ចឹងវាត្រូវតែចាប់ផ្ដើមពីអ្វីដែលគ្មានឲ្យទៅជាមានអស់លោកអ្នកបងប្អូនអ្វីដែលយើងកំពុងតែមើលឃើញនឹងភ្នែកនេះគឺវាកើតឡើងចេញអំពីអ្វីដែលគ្មានអត់មានអ្វីទាំងអស់មុនដំបូងបំផុតគឺគ្មានអ្វីទាំងអស់ក៏ប៉ុន្តែពីអ្វីដែលគ្មានត្រឡប់ទៅជាមានលោកអ្នកបងប្អូនបើសិនណាជាយើងដាក់នៅក្នុងអ្នកដែលធ្លាប់រៀនអំពីសុញ្ញាកាសយើងយកដបមួយមកហើយយើងដកខ្យល់ចេញអស់នៅក្នុងដបហ្នឹងទៅហើយទុកទៅតើប៉ុន្មានលៀពាន់លានឆ្នាំដែលនៅក្នុងដបហ្នឹងអាចកើតចេញជាជីវិតបានអាចកើតចេញជាអីបានពីអ្វីដែលគ្មានសោះកុំឲ្យត្រូវពន្លឺកុំឲ្យមានអ្វីទាំងអស់អានេះនឹងយើងមានពេលវេលាផងរាល់ថ្ងៃយើងកំពុងតែរស់នៅក្នុងពេលវេលាផងក៏ប៉ុន្តែបទកម្ពីនៅពេលដែលបទកម្ពីនិយាយថាដើមដំបូងបង្អស់គឺគ្មានសំបីតែពេលវេលាអស់លោកអ្នកបងប្អូនពេលវេលាដែលយើងកំណត់ពេលនេះគឺដោយសារតែយើងមានព្រះអាទិត្យយើងមានព្រះច័ន្ទយើងមានផែនដីនេះទៅអាចកំណត់បានពេលវេលាក៏ប៉ុន្តែនៅពេលដែលគ្មានរបស់ទាំងអស់នោះផងសួរថាតើមានពេលវេលាមកពីណាអត់អាចកំណត់ពេលវេលាបាននោះទេបានជាបទកម្ពីបានប្រាប់ថាកាលដើមដំបូងបានតែមុនពេលដែលមានអវ័យទាំងអស់ហ្នឹងមុនពេលនឹងមានពេលវេលានៅពេលដែលគ្មានអវ័យទាំងអស់ហ្នឹងគឺមានព្រះបន្ទូលរួចទៅហើយមានព្រះបន្ទូលរួចទៅហើយ
hay ban chi ơ lục nẹ bong bọn khlas chngol sai ke prẹt mntul nè tơ pe riêng yai pi prẹt mntul vi smang piet tha samdai hay okay hay samdai thing samdai ai ko ban nai nơ knong ni yai pi prẹt mntul ke mien chmnoch samkol ke muoy da tha chmnoch ko ơ lục nẹ bong bọn aich mien prẹt kampi aich mơ nơ khang kraoy prẹt mntul nơ kalai ni da lục Johann sase nơ kalai ni okay chim som bọ baok rongvong ke chok bantik Precompy Johann is a say the look Svet Johann, how is a say cheap is a crack. Man man cheap is a hebrew. High common man cheap is a rap die. Goose a say cheap is a crack. Ban cheap prep and tool look like nippy sack, great smiling pita logos. Young men net the chimney pizza crack day, compound die grunt a pit some mine, high pit that young tie the little soldier to third to chim dang. But hai ke ban pinjul preh kampi ke ban dak ne cheung khang kraom prab jeung ruich srach ta hai tha piek logos nang mien nei tha mai okay chumnai ko khnyom an chun tam kul kamnat nang tiesna robos chun chit krech neu samai no piek tha preh mantul ru ko logos l o g o s ba អរលោកអ្នកបងប្អូនណាខ្លះដែលមានកូនកំពុងរៀននៅសាលា logos នៅឯទួលកកនៅពាក្យ logos ហ្នឹងគឺដូចគ្នាហើយបាទ logos សំដៅទៅលើគោលការណ៍ឬធម្មជាតិដែលទ្រទ្រង់ពិភពលោកទាំងមូលបាទលោកយូហានប្រើពាក្យព្រះបន្ទូលនេះសំដៅទៅលើព្រះរាជបុត្រារបស់ព្រះព្រះយេស៊ូវពិតជាព្រះបន្ទូលព្រោះព្រះអង្គជាប្រភពនៃអ្វីៗទាំងអស់ហើយព្រះអង្គនាំយើងឲ្យស្គាល់ព្រះវរបិតាបាទអញ្ចឹងពាក្យនៅកន្លែងនេះស្មើនឹងពាក្យថា logos ហើយអត្ថន័យរបស់ពាក្យ logos ជាភាសាក្រិកគឺស្មើនឹងពាក្យថាធម្មជាតិដែលទ្រទ្រង់ពិភពលោកទាំងមូលខ្មែរយើងអ្នកណាក៏ស្គាល់ពាក្យថាធម្មជាតិដែរហើយនៅពេលដែលយើងនិយាយពាក្យថាធម្មជាតិគឺយើងចង់សំដៅទៅលើអ្វីដែលកើតឡើងដោយឯងគ្មានអ្នកដែលបង្កើតបើសិនជាអស់លោកអ្នកបងប្អូនមើលនៅក្នុងវចនានុក្រមរបស់សម្តេចសង្ឃជូណាតយើងឃើញថាពាក្យថាធម្មជាតិស្មើនឹងពាក្យថាធរធរណែធរពាក្យថាធរហើយបើសិនជាយើងមើលពាក្យថាធរគឺសំដៅទៅលើសភាវៈដែលទ្រទ្រង់លោកណាធរគឺជាសភាវៈដែលបង្កើតលោកហើយទ្រទ្រង់លោកពិភពលោកនេះចក្រវាលនេះมันអាចកើតឡើងដោយគ្មានធរនោះទេគឺធរជាអ្នកដែលបង្កើតហើយធរនឹងឯងជាអ្នកដែលទ្រទ្រង់យើងមិនអាចកំណត់ទំហំរបស់ពាក្យថាធរនឹងបានហើយនឹងចំណុចចាប់ផ្ដើមនៃធរនឹងបានឬក៏ចុងបញ្ចប់នៃធរបាននោះទេឥឡូវអ្នកបងប្អូនបានជាប្រជាជនខ្មែរជំនឿខ្មែររបស់ផងយើងជឿថាធរណាបង្កើតពិភពលោកទាំងមូលកើតឡើងដោយសារធម្មជាតិឬក៏កើតឡើងដោយធរបទកម្ពីបានប្រាប់យើងថាកើតឡើងដោយព្រះបន្ទូលអស់លោកអ្នកបងប្អូនប្រៀបធៀបមើលធរហើយនឹងព្រះបន្ទូលតើដូចគ្នាដែរឬអត់អូខេយើងអាចស្មើសម័យបន្តិចមើលទៅណាខ្ញុំចង់ជួបអ្វីដែលជាគំនិតរបស់ហោលោកអ្នកបងប្អូនដែលយល់ឃើញទៅនឹងអ្វីដែលព្រះកម្ពីបានចែងអញ្ចឹងការដាមដំងឡើយគឺមានធរគឺមានព្រះបន្ទូលណាមានព្រះបន្ទូលហើយព្រះបន្ទូលនោះឯងគង់នៅជាមួយនឹងព្រះអស់លោកអ្នកបងប្អូនមើលឃើញពាក្យពីរគឺព្រះបន្ទូលហើយនឹងព្រះប្រហែលជាអស់លោកអ្នកបងប្អូនគិតថាអូព្រះបន្ទូលនឹងវាគ្រាន់តែជាសំឡេងឬក៏ជាសម្ដីរបស់ព្រះតែប៉ុណ្្នឹងឯងណាក៏ប៉ុន្តែអ្វីដែលអស់លោកអ្នកបងប្អូនត្រូវកំណត់ចំណាំគឺនៅក្នុងខទី2ណាខទី2ខទី2បានសម្ដែងថាអស់សំទោសខទី1ដដែលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះបងប្អូនឃើញបទគម្ពីរមុនដំបូងយើងមើលឃើញថាមានព្រះបន្ទូលហើយនឹងព្រះហើយបទគម្ពីរបានប្រាប់ថាព្រះបន្ទូលនៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះខទី2ខ្ញុំចង់បញ្ជាក់អំពីថាតើព្រះបន្ទូលគ្រាន់តែជាសម្ដីរបស់ព្រះឬក៏យ៉ាងម៉េចគ្រាន់តែជាសំឡេងឬក៏យ៉ាងម៉េចខទី2បានប្រាប់ថាទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមក
អលោកអ្នកបងប្អូនអាចយកសម្ដីរបស់ខ្ញុំហើយជំនួសឲ្យសព្វនាមត្រង់បានហើយឬអត់អលោកអ្នកបងប្អូនដែលរៀនភាសាខ្មែរយើងហ្នឹងហើយពាក្យថាត្រង់គឺសំដៅទៅលើមនុស្សម្នាក់បុគ្គលអង្គបុគ្គលឬក៏បុគ្គលទើបយើងអាចប្រើពាក្យត្រង់ត្រង់ប្រើជំនួសសម្រាប់ជាស្ដេចអញ្ចឹងទៅប្រើពាក្យត្រង់ក៏ប៉ុន្តែសម្រាប់មនុស្សយើងសម្ញធម្មតាគាត់ ແນ່ອັງເລຮີຫຼືກໍຊີຫຼືກໍອິດຈັ່ງໃດຊິສັບປະນຽມບານຊິປຽກຖ້າຕົງໃນກາລະນີ້ຄືຈຸມນູອ້າຍປຽກຖ້າຄືຊິສັບປະນຽມຂອງພະບັນຕູລບານຊິໃນເພດແດ່ບໍ່ເຈິງຄິດຖ້າພະບັນຕູລກ່ອນແຕ່ຊິສົມເລງພະບັນຕູລກ່ອນແຕ່ຊິສົມໃດມັນອາດຍົກປຽກຕົງມາຈຸມນູສັບປະນຽມນັ້ນບານເດມາຖືຊິສັບປະນຽມບານເດ ដូច្នេះនៅពេលដែលបົດកម្ពីប្រើពាក្យថាត្រង់ជាសព្វនាមឲ្យព្រះបន្ទូលមានន័យថាព្រះបន្ទូលគឺជាអង្គបុគ្គលអស់លោកអ្នកបងប្អូនគឺជាអង្គបុគ្គលគឺជាបុគ្គលមួយអង្គមិនមែនគ្រាន់តែជាធម្មពលមិនមែនគ្រាន់តែជាសំឡេងរំញ័រមិនមែនគ្រាន់តែជាសម្ដីនោះទេតែជាអង្គបុគ្គលបានជាព្រះបន្ទូលគង់ឬក៏ត្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមក នៅក្នុងខទី3 គ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ណាក្លាយនេះគឺទ្រង់នេះដែរទ្រង់គឺជំនួសឲ្យព្រះបន្ទូលបានជាគ្រប់របស់ទាំងអស់ដែលមានកំណើតមកណាគ្រប់របស់ទាំងអស់ដែលយើងមើលឃើញណាដែលមានវត្តមានមិនមែនរបស់ដែលមនុស្សបង្កើតទូរស័ព្ទឬក៏អាកាតិចណូឡូជីនេះ มันจังสำดาวตะเลือนั่งเทนะมันจังตะเลือกขอบใบปารมาโนปองประกาศนู่นเทมันคือกรุบรบบอสถึงอ๋อมีนี่ท่าพิเวดได้มีนกาลายนะในเลือกผ่านใดนี่หรือก็จักรวาลนี่นะแต่งมูลมันเป็นตรมแต่ผ่านใดนี่เทกรุบรบบอสถึงอ๋อบานกาดมอกได้ซาเปรียบมันตู้หรือก็กาดมอกได้ซาตรงหายในขนม បណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយមានន័យថាទ្រង់គ្រប់គ្រងលើទាំងអស់ព្រះបន្ទូលគ្រប់គ្រងលើទាំងអស់លូគូសគ្រប់គ្រងលើទាំងអស់ដែលព្រះអង្គទ្រង់គឺជាអូខេមកតិចទៀតយើងមើលឃើញជាមួយនឹងគ្នាតើព្រះអង្គទ្រង់គឺជាស្អីទៀតនៅក្នុងខទី4នៅក្នុងទ្រង់មានជីវិតនេះនៅក្នុងទ្រង់មានជីវិត បានជានៅពេលដែលយើងនិយាយថាការដើមដំបូងបង្អស់ការដើមដំបូងឡើយអត់មានអីទេអស់លោកអ្នកបងប្អូនអត់មានអ្វីទាំងអស់ហើយខ្ញុំបាននិយាយថាបើសិនជាអត់មានអ្វីទាំងអស់សួរថាតើអាចកើតមកជាស្អីបានណាអស់លោកអ្នកបងប្អូនចង់និយាយរឿងអាតូមរឿងអាតូមស្អីស្អីហ្នឹងសួរថាទាំងអស់ហ្នឹងវាវាកើតចេញមកពីណាអស់លោកអ្នកបងប្អូន អាចកំណត់បានទេថានៅក្នុងអាតូនៅក្នុងកោសិការបស់ដ៏ទូចមួយរបស់យើងនៅក្នុងខ្លួនរបស់ផងយើងកោសិការដែលភ្នែករបស់ផងយើងមើលមិនឃើញហ្នឹងណាសួរថាប្រព័ន្ធដែលបង្កបង្កើតឲ្យមានកោសិការដ៏ទូចមួយហ្នឹងវាកើតឡើងរបៀបម៉េចវាកើតឡើងដូចអស់លោកអ្នកបងប្អូនគាត់នឹងនិយាយមួយម៉ាត់ហ្នឹងវាគឺរបៀបម៉េចអស់ចាណាអស់លោកអ្នកបងប្អូនសូមពិចារណាផង គ្រាន់តែជាកោសិកាមួយដ៏ទូចដែលនៅក្នុងខ្លួនរបស់ផងយើងវាមានសមត្ថភាពហើយវាមានស្មុគស្មាញជាងរោងចក្រផលិតយន្តហោះ Boeing ឬក៏ផលិតសម្ភារៈទំនើបណាដែលយើងកំពុងប្រើសព្វថ្ងៃមានគេហៅថារោងចក្រដ៏ទំនើបណាដែលអស្ចារ្យប្រហែលនឹងអ្វីដែលយើងកំពុងតែចង់និយាយថាប្រព័ន្ធនៅក្នុងខ្លួនរបស់ផងយើងសូម្បីតែកោសិកាដ៏ទូចមួយ វិមានភាពអស្ចារ្យដូចជារោងចក្រដ៏ទំនើបណាជាងរោងចក្រដ៏ទំនើបដែលយើងមនុស្សបង្កើតផងអស់លោកអ្នកបងប្អូនអត់អាចគ្រាន់តែនិយាយពាក្យថាអាតូមមួយណាមករត់ប៉ះគ្នាមកផ្សំគ្នាដោយចៃដន្យអីណាហើយកើតចេញជាជីវិតនោះទេវាមិនមែនជាជីវិតទេអស់លោកអ្នកបងប្អូនបើសិនណាជាយើងនិយាយថាដើមដំបូងឡើយមានភាវៈមែនជីវិតទេគឺនិយាយអំពីសារធាតុឬក៏សមាសធាតុគីមី ណាអស់លោកអ្នកបងប្អូនអុយរ៉ាញ៉ូមានជីវិតទេក្លរមានជីវិតទេអត់មានទេណា
អត់មានទេទាំងអស់នោះគឺជាសមាសធាតុគីមីដូច្នេះពីរបស់ដែលអត់មានជីវិតអាហ្នឹងខ្ញុំនិយាយថាមុនដំបងអត់មានអាហ្នឹងផងក៏ប៉ុន្តែខ្ញុំសន្មតថាមានអាហ្នឹងយើងនិយាយថាពេលដែលមានអាហ្នឹងទៅចុះតាមរបៀបរបស់វិទ្យាសាស្ត្រវាមានអាហ្នឹងវាកើតចេញពីអាហ្នឹងអញ្ចឹងពីអត់មានទម្រង់កោសិកាជីវិតហើយវាវិវត្តទៅជាកោសិកាឲ្យមានជីវិតយើងទាំងអស់គ្នាគឺមានកោសិកាជីវិត ហើយគេនិយាយថាកោសិកាជីវិតរបស់យើងវិវត្តមកពីអវ័យដែលជាកោសិកាអត់ជីវិតដូចកោសិការបស់ដែលងាប់របស់ជួរអញ្ចឹងណាអុយរញោមឬក៏ជាតែកណាទាំងអស់ហ្នឹងវាសតែជាកោសិការដែលអត់មានជីវិតទេហើយវិវត្តឲ្យទៅជាជីវិតអស់លោកអ្នកមកបងសុវ័យមើលហើយនៅពេលដែលយើងនិយាយយ៉ាងដូចនេះទាំងអស់គ្នាជឿក៏ប៉ុន្តែបទកម្ពីបានប្រាប់ថានៅក្នុងទ្រង់នៅក្នុងព្រះបន្ទូល មានជីវិតនៅក្នុងព្រះបន្ទូលគឺមានជីវិតដូច្នេះតាមរយៈជីវិតដែលនៅក្នុងព្រះបន្ទូលនឹងឯងដែលយើងនិយាយថាទ្រង់គឺជាប្រភពនៃជីវិតហើយបង្កើតឲ្យមានជីវិតឥឡូវអ្នកបងប្អូននេះគឺជាសេចក្តីសន្និដ្ឋាននៅកយ៉ាងម៉េចទេគឺជាព័ត៌មានដែលព្រះជាម្ចាស់ទ្រង់ប្រទានឲ្យយើងណាគឺជាអ្វីដែលព្រះអង្គប្រាប់ដល់យើងបទគម្ពីរបានប្រាប់ថានៅក្នុងទ្រង់មានជីវិត ហើយជីវិតនោះជាពន្លឺនៃមនុស្សលោកឥឡូវអ្នកបងប្អូនឃើញនេះឃើញមានធាតុគ្រប់គ្រាន់ដើម្បីបង្កើតឲ្យមានជីវិតទេឃើញមានគ្រប់គ្រាន់ដើម្បីបង្កើតឲ្យមានសភាវៈទេនៅក្នុងព្រះអង្គគឺមានជីវិតហើយជាពន្លឺទៀតអស់លោកអ្នកបងប្អូននៅពេលដែលយើងនិយាយអំពីពន្លឺគឺធម្មពលនៅពេលដែលមានពន្លឺគឺមានធម្មពលហើយយើងត្រូវការធម្មពលនៃពន្លឺដើម្បីឲ្យមានជីវិតកើតមានឡើងបានជាព្រះអង្គទ្រង់គឺជាប្រភពនៃទាំងអស់នេះ มันແມ່ນព្រះអាទិត្យគឺជាប្រភពនៃជីវិតមុនដំបូងទេអស់លោកអ្នកបងប្អូនកុំច្រឡំឲ្យសោះបានជាខ្ញុំជម្រាបជូនតាំងពីដើមមកថាមុននឹងមានអ្វីទាំងអស់គឺគ្មានអ្វីទាំងអស់ហើយនៅពេលដែលយើងនិយាយថាគ្មានអ្វីទាំងអស់គឺមានព្រះរួចទៅហើយហើយនៅក្នុងព្រះអង្គហ្នឹងឯងគឺមានប្រភពនៃជីវិតហើយព្រះអង្គទ្រង់ឯងគឺជាអ្វីៗគ្រប់យ៉ាងដែលអាចធ្វើឲ្យមានជីវិតកើតមានឡើងព្រោះបទគម្ពីរនិយាយថាព្រះអង្គទ្រង់គឺជាពន្លឺ
ភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតយល់មិនដល់ពលិទេអឺនៅពេលយើងបត់កម្ពីនិយាយថាសេចក្តីងងឹតយល់មិនដល់ពលិហ្នឹងអឺគឺចង់សំដៅអំពីយើងទាំងអស់គ្នាដែលរស់នៅលើផែនដីណាយើងសពថ្ងៃនេះអស់លោកអ្នកបងប្អូនដឹងហើយទាំងគេទាំងយើងណាទាំងអស់គ្នាទាំងខ្ញុំយើងអឺស្រឡាញ់សេចក្តីសុចរិតណាក៏តែយើងរស់ក្នុងសេចក្តីទុច្ចរិតមនុស្សជាទូទៅយើងចូលចិត្តធ្វើការអាក្រក់ជាងការល្អបាទយើងអត់ត្រូវការពលឺទេយើងអត់ត្រូវការសេចក្តីយុត្តិធម៌យើងចង់បានសេចក្តីយុត្តិធម៌ពីគេតែយើងអត់ដែលចង់ផ្ដល់សេចក្តីយុត្តិធម៌ដល់គេទេនេះគឺជាអ្វីដែលក្នុងចិត្តរបស់ផងយើងបាទបានជាអើពលឺបំភ្លឺក្នុងសេចក្តីងងឹតនៅពេលដែលយើងនិយាយអំពីព្រះចង់អស់លោកអ្នកបងប្អូននិយាយអំពីព្រះអីក៏បានដែរចង់ព្រះមកពីណាក៏បានដែរអត់បញ្ហាទេនៅ friend ណានៅល្អដដែលនៅអាចទទួលយកបានចង់សាសនាអីក៏បានដែរយកចូលមកបានទាំងអស់ចង់ព្រះអីក៏បានដែរដាក់ពេញហឹងនៅលើផ្ទះអាចង់ព្រះណាក៏ដោយចង់ព្រះឥណ្ឌាក៏ដោយចង់ព្រះចិនក៏ដោយចង់ព្រះអាហ្វហ្គានីស្ថានក៏ដោយចង់ព្រះស្អីក៏ដោយអាមេរិកក៏ដោយចង់ព្រះស្អីក៏ដោយបានយកមកដាក់នៅក្នុងផ្ទះបានក៏ប៉ុន្តែបើសិនជានិយាយអំពីពលឺនិយាយអំពីព្រះដល់ពិតគឺឬព្រះអង្គម្ចាស់និយាយគឺអត់អាចទទួលបានជាដាច់ខាតហើយនៅអង្គុយនេះអត្រកាទេគេអត្រកាព្រះទេគេអត្រកាព្រះដល់ពិតទេបើសិនជាព្រះអីផ្សេងផ្សេងគេអាចទទួលយកបានក៏ប៉ុន្តែព្រះដែលយើងនិយាយនៅកន្លែងនេះគឺគេអត់អាចទទួលមនុស្សជាទូទៅគឺមិនទទួលជាដាច់ខាតបាទបានជាបទកម្ពីបានប្រាប់ថាសេចក្តីងឹតមិនត្រូវការឬក៏យល់មិនដល់ពលិទេនេះគឺជា introduction នេះគឺជាលំនាំដែលលោកសវេយូហានលោកបានចង់ឲ្យយើងទាំងអស់គ្នាបានដឹងលោកសវេយូហានបន្តិចទៀតលោកនឹងប្រាប់ពីព្រោះលោកសវេយូហានបានសរសេរសម្បត្តិនេះទៅដល់ជនជាតិខ្ញុំបានជម្រាបពីដើមហើយគឺអ៊ីស្រាអែលក៏ដូចជាពិសេសគឺសាសក្រិចនឹងតែម្ដងដែលនៅជាតិអ៊ីស្រាអែលណាឲ្យពួកគេទាំងអស់គ្នាបានស្គាល់ថាថាព្រះពិតយ៉ាងណាយើងដឹងហើយប្រវត្តិសាស្ត្ររបស់សាសក្រិចក្រិចមានព្រះច្រើនណាស់នេះឥណ្ឌាថាឥណ្ឌាព្រះច្រើនក្រិចព្រះច្រើនហើយព្រះរបស់ក្រិចអស់ចាយើងព្រះឥណ្ឌាទៅទៀតណាបានជា
Có bạn này nó bên này lên mình hay bệnh tăng ơn lên mình hay bà nó kết mình đập Giê-xu thế bà bạn chưa lúc Giô-han lúc chẳng bạp thà bệnh này mình đôi bệnh đại bụng kết chư nữa thế mình bệnh đại bụng kết nữa thế bệnh đại lúc Giô-han nè nôm nó bên này bạn có tra nó bên này mình đôi bệnh đại nâng đi nữa thế có bạn này bởi sân anh chúng mình đôi thả đá khóc đi rồi biết nè nó có nông khó tì bạm mùi Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Lúc Giô-han bàn nai nôm dân là ở cái này Scott Pitt là Prea Bản Tùl. Đại Prea Bản Tùl nó cứ Logos, cứ chìa Thomas Chiết, cứ chìa nét đại bằng cả lốp hai nâng trô trông lốp. Nít cứ chìa ở vây để Lúc Giô-han nó dây chùm nuôn pram khó. Nói nông khó thì bàn mùi Lúc Giô-han bàn nai nôm dân là ở cái này Scott Mình nè. Mình nè đang chùm mù thay Giô-han đây. Tại mình có thể mình Giô-han ôn rồi bỏ Giacob thì mình Giô-han côn rồi bỏ Sê-bê-đê thì Giô-han mà nãy cứ chìa Giô-han Bà-tít chìa côn rồi bỏ Hà-ra chìa côn rồi bỏ Săng Chú-mua-tha-sắc-rây Khó tiếp ra mùi miên mà nãy chú-mua Giô-han Bà cứ Giô-han Bà-tít cũng chả lòng chú-mua nàng Giô-han ấy ná mà nói tiệt miên mà nãy chú-mua Giô-han đại bệnh trung chất ai mộc Nói lúc này bỏ phổng, nít cứ chìa mà nét để bệnh chặt ai mộng, dù khoan. Hãy nói vậy, bạn chìa bọt cổng bì, rồi có lúc dù khoan bàn prao biển này. Bạn prao biển là lúc dù khoan áp tít, cứ chìa mà nét để bệnh chặt ai mộng. Nói lúc này bỏ phổng bởi chăng đăng bỏ vọt, rồi bỏ lúc dù khoan áp tít, dường mơ là nông bệnh cổng bì lúc cả. Nói nông sâm bọt, rồi bỏ lúc lúc cả. Rồi có đấm năng là o tạm dạng lúc lúc cả. Lúc lúc cả, lúc Bạn sẽ xây ông bí bảo vọt ở rộ bó Giô-han Bà-tít lùm ách chân kì Bà Nè Ở lúc này bóng phá ơn ai mơ bàn Hai mặt đai ở rộ bó Giô-han Bà-tít Bạn cứ chì sợi à Hai ở bốc ở rộ bó Giô-han Bà-tít Cứ chìa sẵn Hai cứ chìa mà nẹ để trời nôm dọc đồng vai Miên tu này tì nè không ca đẹp Nóm dọc đồng vai dọc tới thay đập bệnh chân mạch nâng đồng nạ rồi bỏ bệnh chân mạch vì bố Israel mà chân nằm ở đó kê miên sẵn mà nét dọc đồng vai dọc tới thay đập bệnh đập bệnh ở thuần nâng ẩm bước bạp rồi bỏ chân chân Israel hay nếu cứ chết bên ông cứ chết tu này tí về nó rồi bỏ Sakari đại chìa ở bốc rồi bỏ Giô-han nhưng đang hay thà bỏ ăn trong bàn bệnh tiên bố ai Sakari hay nâng Elizabeth đại chìa propun rồi bỏ bằng quạt chìa sợi á miền cấu hay bỏ ăn bà thạc câu nó nâng tài thử ấy bà hay bỏ ăn bàn phương tì xung quà trả nà thà bì rộng biếp bì cổng nát rồi bỏ Giô-han Bà-tít để bàn cát màu bàn chìa cổng nát rồi bỏ Giô-han Bà-tít cứ ốc chà tiền ốc nìa cứ đăng thà Giô-han Bà-tít cứ chìa ẩm nòi cứ chìa cắt đô để bệ chùm chạc tung bà tiên màu เนี่ยประสมรับจนจิตอิสราเอลปรุงถึงออกนี้บ้านปกระบบยูฮันแบบที่สมนอมแต่ในยีเจนนะคือพระองค์เธอที่สมกอลตอนแต่ยูฮันเกิดบ้านสักการะในยีเจนคืออย่างนี้อับเจนได้บ้างโอเคเอาลูกเนี่ยบางคนศึกษาบรรทายมองไปยูฮันแบบที่ประวัติบอกฟังลูกในขนมเปรี้ยกกุมปีลูกา สำหรับอารมณ์เนี่ยมองโพลในจักรีบอลสัตว์ให้อารมณ์เนี่ยมองโพลดังไห้บ้านเชียร์ลูกยูฮันบัพติคือเชียร์มันเนี่ยได้เปรียบจัดมากมีที่สมกอลในมีที่สมกอลกรุกรอนได้ทายยูฮันบัพติแมนเชียร์มันนึกทอมราเต้ให้ได้ประอังจัดมากคือเตยแต่มีแผ่นกาหรือว่าประอังได้ประอังตรงจัดไอ้มากแมนอัดให้เปรียบจัดไอ้มาโนเต้มันอย่างอารมณ์เนี่ยมองโพลเนื้อขนมคอตีปี Nhiệm nước bàn mộc xâm rập chỉ tí bằng tốt. Giô-han Bà-tít mộc xâm rập chỉ tí bằng tốt đảm bây nâng thư bằng tốt bị bằng lưu. Anh lúc này bằng phố ơn sqoal bị bằng tốt là bằng tốt cứ xạ xay. Cứ xmo bằng tốt. Chân Giô-han để bệnh chặt lại mộc đảm bây ấy. Đảm bây
นึ่งทวีบรรทอลอัมพีปนลื้อนนาเกจิปนลื้อปนลื้อคือจิเปรตบรรทูลให้เปรตบรรทูลนั่งเชื่อนนาเกยังอ่านออกมาไหมคือจิเปรตจังโลกจูหานคือจิมันเนี่ยได้เปรตจัดเอาหมกมุนดับใบทวีบรรทอลปีประอังได้นั่งเตาหมกได้เห็นยังทวีบรรทอลอัมพีปนลื้อประเจ้าใหญ่ประเจ้าอ้อยมนุษย์เตียงอ้อบานชื่อโดยสากอดบานชื่อโดยสาโลกจูหานบานชื่อโดยสารโลกจูฮันนี่คือจิตเปสกะกรรมระบบโลกจูฮันมีนกรมคลาหายแล้วนี่เกี่ยบังเรียนเติมแต่มาทำไมได้เกี่ยบ้านบังเรียนท่าจูฮันนั่งคือจิตเหมือนเนี่ยได้บานดั่งใดอธิษฐานนะเลือกพระเยซูจะมุ่งตักหรือพระเยซูดั่งใดในเลือกบาระบอพระเยซูพระเซรซาระบอพระเยซูดับใบเตโรเต็งอำเภอบาระบอมนุษย์เตอพระเยซูเปรียบเตอำเภอบาระบอมนุษย์เตอหรือพระเยซูตามระยะโลกยูฮานนั่งเองฮัลโหลเนี่ยบองโป้นขยมอดจำนายไปนี่ดับใบนี้เจริญตีก็ปนักชิมจังจำเรียบฮัลโหลเนี่ยบองโป้นฐานเนี่ยได้บังเรียนระเบียบนี่คือบังเรียนเข้าอำเภอเอาไว้ได้เปรียบบรรทุระบอพระองค์บังเรียนให้ปีโปรโลกจูฮานโลกคือเชียการัยนะจิบเชียการัยมันแม่นเชียซองเด้จิบเชียการัยให้เนี่ยนักน้องเปรียกกุมปีสัญญาจ้ะคือเชียซองได้ตรดักได้ในเลือกบาลบอกก่อนเชียมหรือกบเปะให้ยังดังท่าพระเยซูพระองค์ตรงคือจิสนายพระองค์ตรงคือจิสังให้พระองค์จิบเชี่ยการัยเด็บตัวพระองค์จิสมดายสังให้พระองค์จิบฮาราให้พระองค์จิสดายเด็บตัวพระองค์อัตรกายูฮานดำใบหมกเทบาเตอร์พระองค์เทบทกมปีบามปรับทับพระองค์ตัวตัวในรัวเต็งอำเภอบาพระบพองยังนู่นเลยชื่อชังแม่นในกลายจะมุ่ยตักตีบ้ามันเชี่ยโกบมน้องระบอลูกยูฮานในทีนี้คือลูกหมอกดำใบหนึ่งทุบบนตัวอัมพีเปรียดได้หนึ่งตรายียงหมอกทุบจิตสะใสถ้าเปรียดหนึ่งตรายียงหมอกมีเรื่องจิตร้านในยีอัมพีลูกจูฮานในที่นี้ให้บอดอัมพีบ้านปราบถาบ้านก็บ้านบรรจบยูฮานในกลายนี่ให้ไปโจ้ตัวดาวเรื่องเปรียวิ่งยีอัมพีเปรียยูฮานให้เลยยีเรื่องเปรียวิ่งให้ไปจอมาเทียบมันยิ่งไปลึกยูฮานเวงโอเคนี่คือจิตบีบระบบเปรียกของปีแล้วในขนมคอที่ประใบบานปราบทำไมกอดยูฮานมันแมนจิบันลือนุเต้มันแมนจิเปรียเต้คือหมอกกรอนแต่หนึ่งทวีบรรทอลอัมพีบันลือแต่ปนนอหมอกทวีจีสะใสอัมพีเปรียแต่ปนนอข้อที่ประบุนแอปันลือหรือกับเปรียแอปันลือดับปัดหรือกับเปรียดับปัดนู่นคือจะเป็นลือได้บ่มพลือดำมันโลกเต็มอ๋อได้การมกนองโลกไก่ข้อที่ดับตรงบานกุ้งนองโลกไก่โลกไก่คือจังเยี่ยมปีแผ่นใดตรงบานกุ้งในนองโลกไก่แต่โลกไก่เฮ้ยโลกไก่การมกโดยสาตรงแต่มันสกอตรงเต้เนี่ยโลกไก่อัดสกอพระเยซูเต้เนี่ยบอกกิสกอพระเยซูเกมจำไว้สำหรับพระเยซูเต้ก็บรรดากิอัดสกอพระเยซูเต้គេអត់ស្គាល់ព្រះទេអូខេខ្ញុំអត់តន់ដល់ព្រះយេស៊ូវទេសុំទោសយើងនិយាយអំពីពន្លឺសិនយើងនិយាយអំពីពាក្យថាព្រះសិនអត់តន់មានពនាមព្រះយេស៊ូវនៅកន្លែងនេះទេអស់លោកអ្នកបងប្អូនឃើញទេគឺមានតែព្រះបន្ទូលហើយនឹងពន្លឺហើយនឹងព្រះមានតែពាក្យ3ហ្នឹងទេព្រះបន្ទូលព្រះហើយនឹងពន្លឺតែ3អត់តន់មានពនាមព្រះយេស៊ូវទេខទី11ត្រង់គឺព្រះឬក៏ព្រះបន្ទូលបានយាងមកគង់នៅផែនដីរបស់ទ្រង់តែរាសទ្រង់មិនបានទទួលទ្រង់សោះខទី12ប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះគឺជាកូនដែលមិនមែនកើតមកក្នុងមកពីឈាមឬតាមប្រាថ្នាខាងរូបសាច់ឬតាមចំណងនៃមនុស្សឡើយគឺកើតមកអំពីព្រះវិញអស់លោកអ្នកបងប្អូននេះគឺជាខកម្ពីដ៏អស្ចារ្យមួយដែលបញ្ជាក់អំពីនិយមន័យពាក្យថាកូនព្រះណាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់ពុទ្ធព្រះអង្គបានយាងមកផែនដីហើយណាព្រះអង្គបានមកគង់នៅលើផែនដីដែលព្រះអង្គទ្រង់បានបង្កើតហើយតែផែនដីអត់ទទួលទ្រង់ទេបទកម្ពីបានបន្តថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់
cứ chữ ở này đã chữ đọc bệ niềm trông. Nè, tổ tuôn cứ chữ đọc bệ niềm trông. Nụ trông nâng bỏ tiên ấy, bỏ tiên ẩm nạch. Ôi, bạn ta lọc tới chữ con bệ. Rồi chế con bệ, dương ai ta lọc tới chữ con bệ. Cứ để xa thì dương tổ tuôn bệ ẵng. Cứ để xa thì dương chữ bệ ẵng. Mình mến để xa thì dương tại căn sát sinh hai Giê-xu thế. Mình mến tại sao thì dương cao ấn mốc ở bức màn ai đó bóp phong dương ngại chưa bởi Giê-xu hay dương khai để chia con bệnh nó thế mến thế dương khai chỉ khí bỏ ra sát đây nó mến thế vì ai còn để chỉ khí bỏ ra sát nó không cái sập hư cửa xa đây chỉ sát xa có bằng tay cả bất dương mến chỉ con bệnh nó thế mình mến chỉ con bệnh rồi gọi dương khai chỉ khí bỏ ra sát đòi sao thì dương cao ấn mốc nó bật tế đây cái cánh sát xa khí bỏ ra sát rồi gọi là sao tại dương cao ấn mốc ở bức chương chỉ cửa viên nó thế mến thế có bọn tay, ơ, nẹ nà, đài chưa bệnh tại bọn nó. Khi nhóm chứ kỳ bỏ ra sát. Khi nhóm khai chứ con bệnh. Hai con nó bỏ phong khi nhóm. Mình mến, thà kê cứ chứ kỳ bỏ ra sát tê. Bỏ sân nà bỏ kê mình bán chưa bệnh đẹp tốt luôn. Bỏ sân nà chứ kê mình bán cát chứ thamay đẹp tốt luôn. Nếu chứ rương nó bỏ phong kê. Có bọn tay bỏ kê, bán prai chất, hai tờ tua chưa bệnh đài, nếu kê tờ lọc tờ chứ con bệnh. Và đối chứ khi nhóm chứ con bệnh, hai con được bao phong trong chỉ con bé đối chứ dương đừng ốc nia khang ai vì nhiên dương chỉ bong phong rồi bao nia có bao đại nông sạch chiêm trong chỉ ở bốc rồi bao phong kề tại khang ai vì nhiên dương chỉ bong phong vì pru dương miền ở bốc tại mũi khang ai vì nhiên cứ bẹ à lúc này bong phong ní cứ chia nội dung mà này bịa thập con bẹ nơi không kho thì đập buồn cứ chỉ kho đại lục so vẽ du khan bàn chuột cứ chỉ thân nề mũi đại lục du hoan bàn chộp hay bằng hai ở dương bàn khơi chứ bà âm pi thoa mà chết rứa có chết thoa rứa có chết bẹ đại mơ mình khơi đại dương mơ mình khơi sao cướp tiền ở bàn cả một đại sa trung có bàn đại dương mơ mình khơi trung tề dương mình ai chưa khơi tề có bàn tay kho thì đọc mua đi lục sơ vệ du hoan bàn prap dương ở khơi chứ bà prap tham ấy prap thả bẹ bằng tu lưng anh có tờ lọp tới chỉ sạch chim lấy em mong phụ anh kia bệnh đại dương mơ mình khơi. Bệnh đại chức bình lưu. Bệnh đại chức bình phúc này chỉ vứt. Bệnh ăn trong bàn một trò lọc một dốc này xây chìm mà nó. Bệnh thật trò lọc chứ xa chìm. Mình này thật bệnh ăn một cao chìm mà nó. Nó chỉ cần đạt trong nam dương. Bệnh ăn một chuôn phán đây. Đại bệnh ăn trong bàn bằng cao. Hai dương, hai bàn sẵn nặng nơi cho mùi nên dương rõ khí. Dương rõ khí, bàn khơi như xây là ổ trung. Cứ chí xe rây là o này bệnh rít cho bọt ra tại mùi để mô bị bệnh. Vô bệnh đà, miên bênh đòi bệnh cun, nâng sạch ở đây bệnh. Nói thế này, bọt công bì, bàn bạp bì, nghe bì bà niêm bà Giê-xu này. Nói thế, bệnh công bì còn cron tại dạng mạch, cron tại bạp thạp bệnh bàn tà lọc mộc chía, mà nụ chí xa chiêm, xa nạc nơi phản đây, hãy dương bàn khơi xe rây là o bọt rõng. Có bà này ở toàn bàn bạp bà niêm tạp bệnh nụ miên bắt công phí ở toàn mà pháp này lại thì nơi khá nông khó tì đập rằm ai chú hàn, ta lập chỗ đó chú hàn vậy nghe nhé ai chú hàn bàn phương bằng toàn phí trung đòi bần lơ ụ tiên thả cứ bì bệnh ông này hỏi đại khá nhóm pháp thả bệnh ông đại dương một cơ hội khá nhóm trung bàn ta lập chỉ môn khá nhóm vậy ta bắt trung công nơi môn khá nhóm Yuhan như vậy dạng đối chứ này. Cứ bệnh ông này hỏi. Cứ chẳng xâm nào từ lỡ bệnh. Đại bàn mực dốc này xây cho mình. Hãy khi nhóm như vậy cạp tới cho cứ bệnh Giê-xu này ngài. Cứ Yuhan như vậy thà. Cứ bệnh ông này hỏi. Để khi nhóm bàn pháp nhẹ rõ kia. Thà nhẹ đại mô cao khi nhóm. Khi nhóm mình chỉ bình lưu tế. Hãy nhẹ đại mô cao khi nhóm. Cứ chỉ bình lưu. Cứ chỉ bệnh. Bố ấy bố trung công nơi môn khi nhóm. Hãy đi mang chỉ lúc Yuhan bảo bị thà trung công nơi môn khi nhóm. Trong cao môn khí nhóm, mẹ thế. Rùa, dù hắn cao môn bởi Giê-xu phở môi khai. Đôi chết trong công môn khí nhóm miền này thầm ấy. Rùa, bởi ông trong cư chế bệnh đã công nơi ở cao chế nếch rùi ta hơi. Môn bê đê bởi ông trong một chút này sai chìm nụ. Cư miền bởi ông rùi ta hơi. Lúc dù hắn chẳng miền bởi xa dạng đôi chứ nè. Công môn khí nhóm. Vì bởi trong công môn khí nhóm. Mình mẹ miền này thà trong cao môn khí nhóm tê. Trong cảm ơn một ai sạch chim khao chung của bật mên, một khao chung của bật mên. Có bằng tay trông công nơi môn chung. Hãy nhẹ đại công nơi môn lục dù hán. Lục dù hán trong xâm đạo từ lưu âm phí bệnh đại công nơi ọc cao chế nếch.
Hello, nè, bọn phụ nữ cứ chết sầm đây. Rồi bọn lục chú hàn. Vì bộ lục chú hàn mộc là bây cổ đại bởi chết pháp mà nụ tiếng ọt hà. Bọn tôi bị khuyên nhau mộc cứ bẻ mộc. Nị cứ chỉ cố bầm nòng. Rồi bọn lục chú hàn. Mình thấy chết dân mơ khơi nhảy. Màn chìa nâng nông khó tí đập ra mùi. Hà dân tiếng ọt nì bàn tờ tù sạc đây. Bàn tờ tù ẩm bì sạc đây bố bênh. Rồi bọn trông mộc cứ bẻ con thay mơ bẻ con phong. Khó tí đập ra mùi. Lục chú hàn bàn chốc mà nụ mà nè. Cứ mâu dễ. Thế bất mạnh đa cực vì này tiếng bọn màn. Bạn bởi tiên mốc đời xa lục mâu dễ. Tại, bẻ cun nâng sạch đầy bất nụ bàn mốc tam rịa. Bẻ Giê-xu kỳ vinh. Amen. Cái nhỏ lục này bỏng ngôn. Bẻ Giê-xu kỳ tớp tệ lưu sâu chứ mù nơi cả lại như thế. Lục dù hàn tớp tệ bệnh chân chứ mù rộp bọc bẻ đài mộc dốc đi sai chứ mù nơi cả lại như thế. Cứ bẻ Giê-xu kỳ. Bạn đa cực vì này. Ta cực vì này ấy. Cứ chỉ kết vì này đại bệnh cho mình chắc trong bệnh tiên một phần đầy. Ta bệnh trong bệnh tiên kết vì này một phần đầy tam rịa nó nà kì. Cứ tam rịa lúc mô dễ. Một đó chân chết Israel. Ở lúc này bọn bốn, sát sá cứ chỉ kết vì này đầy một lúc chỉ nhận bằng cao. Có bằng tài, xâm rạp kết vì này đại bệnh cho mình chắc. Đại lúc mô dễ từ tu bán, mẹ một lúc chỉ nhận bằng cao tế. Mẹ lúc mô dễ chỉ nhận bằng cao tế. Chúc bạp nâng cứ bệnh. Bạn nhận nâng cứ bệnh chế bệnh nhận đại bệnh tiên áo. Khi nhóm bạn mơ khơi nhìn vật chú OFI bằng nâng cái bạn dì ông bị đang cầm nào rồi bỏ sát sá Yudha. Khi thả sát sá Yudha bạn cứ chỉ chân chết Israel chỉ nhận đại bằng cao. Ông bị cái hạ ra tiết sá để miền bệnh tài mùi để Israel chỉ nhận bằng cao. Ở lúc chân lòng. Ở lúc ạc sổ. Có bạn này lúc bỏ xa rai, đối chân nhầm khi thả lúc cổ rõn để bỏ bài ạc tạp bọt này bằng anh. Có bạn này bệnh cầm bí mình bán bạp chẳng đối chân nhầm tế. Bệnh cầm bí mình bán bạp thăm mô dê chân nhạc đài xa xê. Hay gọi mình mên chân nhạc bằng cách xa xa nàng đài. Ok, mô dê ai bằng cách đồng bí tùm niêm tùm lọp kết vì này hay thả xa xa nàng dụ đà nàng cơ bật mên. Có bạn này kết vì này đài mô dê tật tù là bán. Mên mô dê chân nhạc bằng cách tế. Cứ bệnh chế nẹ bà đoàn ai. Hỏi miên phó tăng chú chân. Đại bệnh chế bà đoàn thà. Bệnh chế nẹ bà đoàn ai. Ở lúc nẹ bà phôn. Ai sắc xa chú mùi nâng kỳ bàn. Nếu không bệnh kâm bí bàm bà đoàn dân. À vậy đây bà đoàn tông thư vơ. Cứ bà đoàn bà đoàn phó tăng. Mên bà đoàn chế thầm miên bà đoàn tù lai. Hay chào hay xa là mọt nụ tê. No. Ất dạng đôi chân hông nụ lai. Bệnh đầy dân chưa bà đoàn mình dạng đôi chân hông nụ tê. À lời dân mở. Lúc dư hàn bàn bà đoàn thà. Kết vì này bàn bà tiên mộc tam rịa lục mô dê. Ta cực vì này mình ảnh kích là. Cực vì này mình chả ra. Có bằng này. Mình cực vì này đọc để bảo ông tụng bật tiên áo lục mô dê đòi direct tại mình. Ở lúc này bọn bọn những đáng. Cực vì này đang đọc cả để bệnh cho mình chả tụng bật tiên áo lục mô dê. Xâm rạp kỳ bò sát những đáng hay mình đọc cả. Nhưng mà anh chung xâm rạp ở lúc này bọn bọn đài là. Ở toàn bàn score là lợi. Nhưng mà anh chung nó không bệnh cầm bì. Nhi không mà nèng. Chúng phúc tìm một phây ở lúc này mong phụ ôn mơ khớ nhé. Đây cứ chứ cực vì này đại bệnh bà tiên áo lúc mâu dê. Xem rạp chân chị đi xa. Nước, nó không chúng phúc tìm một phây khó tìm mùi. Nước bệnh trung miên bệnh mân tu nở bịa tiền đi thả. Anh, đi cứ Jehovah. Chị bệnh này anh đã ban nôm anh chân bị bệnh tiết bộ bà bòm ra nở sọc ế dịp mộc. Cùng áo miên bệnh ai nà tiết nơi chúng phúc anh ai sao. Này cứ chứ chấp bắp tìm mùi. Nên cứ chấp bảy nhạc tìm mùi, công áo miên bệnh, ai nà tiết nơi chấp bụng anh ấy sao. Mên bệnh tình ơn hữu chế bệnh để nôm anh chênh mọc bị ế dịp tê. Tại cứ anh, cứ chế hô bà, chế bệnh để nôm anh rồi kìa chênh bị tiết sạc. Phiếp chế tiết sạc nơi ế dịp, đại là anh nơi tính nụ bạc buôn rồi cho nam rồi ta hơi. Nè, tại bệnh nôm, anh chỉ nhận nôm anh chênh mọc. Đó chế, công áo miên bệnh nà nơi chấp bụng anh ấy sao. Để dừng rồi kìa đây, bệnh nôm dừng chênh âm bị. Phiếp chí tiết sức khó rồi bọc bạp. Nè. Bởi ông chỉ nhận nôm dương. Mến bệnh nà nôm dương đi. Hay có mến khuôn ai mới xa mặt thịt phiếp. Đảm bây chênh ai phát âm phí âm nạch. Rưu gọi nà này cùng rồi bọc bạp đây. Cứ bệnh nôm dương đi. Ở kì. Ai chênh. Đối chế. Mình trời miên bệnh nà nơi chùm phù bệnh chùm trả lời. Công ao miên bệnh nà tiết nơi chùm phù anh ấy sao. Khó tí buôn. Công ao chá lạ thơ rụp nà xâm rạp anh ấy sao. Có công ai thư rụp nà ở đôi chìa vây nơi thang xua kháng lớ rưu nơi phèn đầy kháng kháng rưu nơi khăn nông tức để tiếp chừng phèn đầy phong.
ក៏កុំឲ្យក្រាបសំពះនៅចំពោះរបស់ទាំងនោះឬក៏រូបប្រតិបត្តិតាមនោះឡើយត្បិតអញដែលជាយេហូវ៉ាជាព្រះនៃឯងអញមានសេចក្តីប្រច័ណ្ឌក៏ទម្លាក់ការទុច្ចរិតរបស់ឪពុកទៅលើកូនរហូតដល់3ហើយ4តំណភ័ងចំពោះអស់អ្នកណាដែលស្អប់អញតែអញនឹងផ្ដល់សេចក្តីសប្បុរសដល់ទាំងពួនតំណនៃពួកអស់អ្នកដែលស្រឡាញ់ហើយកាន់តាមបញ្ញត្តិរបស់អញទាំងប៉ុន្មានវិញ ខ 7 នេះអានេះទី2ណាទី3កុំឲ្យចេញព្រះនាមរបស់ព្រះយេហូវ៉ាជាព្រះនៃឯងជាអាសាឥតកាលឡើយត្បិតព្រះយេហូវ៉ាទ្រង់នឹងមិនរាប់ជាអត់ទោសដល់អ្នកណាដែលចេញព្រះនាមទ្រង់ជាអាសាឥតកាលនោះទេទី4ចូលនឹកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធក្នុងរវាងប្រាំមួយថ្ងៃនោះត្រូវឲ្យឯងធ្វើអស់ទាំងការរបស់ឯងចុះតែឯថ្ងៃទី7នោះគឺជាថ្ងៃឈប់សម្រាក ថ្វាយព្រះយេហូវ៉ាជាព្រះនៃឯងវិញនៅថ្ងៃនោះមិនត្រូវឲ្យធ្វើអ្វីសោះទោះខ្លួនឯងឬកូនប្រុសកូនស្រីឯងក្តីទោះបាវប្រុសឬបាវស្រីឯងក្តីទោះសត្វរបស់ឯងឬអ្នកដទៃដែលនៅផ្ទះឯងក្តីត្បិតក្នុង6ថ្ងៃព្រះយេហូវ៉ាទ្រង់បានបង្ធ្វើផ្ទៃមេឃនិងផែនដីហើយនឹងសម្បត់ព្រមទាំងរបស់សពសារពើនៅស្ថានទាំងនោះដែររួចដល់ថ្ងៃទី7នោះទ្រង់ឈប់សម្រាកហេតុនោះបានជាព្រះយេហូវ៉ាបានមានព្រះបានប្រទានពរដល់
Chô cổ rụp đoàn ớt bốc mà đài. Đạp bây ở miệng ở dụ về nước nông sọc đại bà Giê-hô-va chế bệnh này anh. Trong bà tiên này ở đi. Nên cứ chụp bạp đại bà ông bà tiên ở dương. Ở cổ rụp đoàn ớt bốc mà đài. Bạn chìa nẹ chưa chế chá ra. Nhưng dì thà kri bò là sát. Mình cổ rụp ớt bốc mà đài. Chà lòng hỏi cứ bệnh trong ớt dương cổ rụp ớt bốc mà đài. Ở xa lãnh ớt bốc mà đài. Có bọn đây rồi biết đại dương xa lãnh ớt bốc hai con mình men chưa được biết đại dương chết thật vừa nụ đài. Có bắt đầu mình được biết đại dương trời thua ở bàn tâm trời chỉ tìm một phát. Mai tiết, bài nhạc nông mình ai tiết, công áo xâm lập mà nụ ở xa. Bà ông bà ta công áo xâm lập mà nụ tại mến công áo xâm lập chỉ vật tế. Vui chỉ vật cứ chỉ vật sát, sát. Bà ông bà ta mà cứ chỉ à ha xâm lập dương. Chỉ vật rốt bà phong dương cứ trời cả sạch. Ở lúc này bà môn dương trời cả sạch đầm bấy ruột. Hãy dừng trái ca trong bản lại đảm bây ruột. Bởi sân này chỉ rút cây rồi bỏ phong dừng. Ất mình trái ca sạch đảm bây ruột. Thế khi mà đang tha ta dừng. Bởi dừng Ất xâm lập sát tư. Dừng xâm lập sát tư vì Ất bây giờ. Còn bản này chỉ vứt rồi bỏ phong dừng. Riêng cây rồi bỏ phong dừng trái ca sạch. Dừng trái ca sạch. Đối chứ ca để dừng xâm lập sát. Phụ phong bà phai phong bà ca nó xâm lập. Trô trung chỉ vứt rồi bỏ phong dừng. โอเครูมนุษย์คือมนุษย์สัตว์คือสัตว์เขาขี้นี่บ่าดมไล่ระบบมนุษย์พิเศษในจมพัวเปรย์จมิจ่ามวยเทียดกำเอาพัดไอซ่ากำเอาพัดกบัดขี้นี่ไอซ่าให้กำเอาลุยพลานไอซ่าก็กำเอาทั่วที่บรรทออคลายคลายหรือก็กระหอกตัวหนึ่งเนี่ยจัดคางไอซ่าให้นางมวยเทียดกำเอาลูบในจังบานระบบเนี่ยจัดคางไอซ่านี่คือจะเป็นยาแต่งตอบแต่เปรย์จมิจ่าตรงประเทศเอา มนุษย์ในโลกโมเสสเอาจนจิตอิสราเอลตามเรียกโลกโมเสสพระองค์อัดบานประทีนปัญญานี่มาเยอะไงอัดบานประทีนปัญญานี่มาจนจิตขมายหรือไทยหรือกลาวหรือก่อนจันหรือกวีนามนี่พระองค์ตรงประทีนปัญญานี่คือมอกสำหรับจิตพิเศษสำหรับจนจิตอิสราเอลปีพรุ่งนั้นต้องจมน้อมจนจิตเตียงอ้อในเลือดแผ่นใดพระองค์เรื่องจนจิตอิสราเอลทวีจิริตตัวระบบพระองค์ดำไปบางแห่งเอาโลกไกลเคยท่าปัจจิมินเปรียแมนเอาเรื่องเนี้ยบอกพระองค์อ่านสกอลจนจิตอิสราเอลเฮ้ย ให้ตามเรียกข้าอาจารย์ได้ปริจมิจฉาตรงทวีสำหรับจนจิตอิสราเอลดังถ้าปัจจิมินเปรียแมนบางทีนี่คือจะเป็นยัดได้พระองค์ตรงประทีนเอาหมอกประจิจนอิสราเอลตามเรียกโลกโมเสสก็ปนไตพระองค์ตรงประทีนเปรียกุลหมอกเยื่อเตียงอักนีตามเรียกประเยซูคริสต์เอาลูกเนี่ยบางคนดับนึงเอาลูกเนี่ยบางคนการบาลเนี่ยบางทีกรมทารายเป็นยัดดับนี่ ในแต่สารพรำหรือบัพปุตนั่งก็มันอาจเพื่อบ้านพ่อนี่คือจะกระวินัยให้ในเปรย์ยังเพื่อมันบ้านกระวินัยจีเนกัตโตยังก็บรรดาพระองค์ตรงดอเปรกุลแต่อารมณ์ในบางพระองค์ตรัสการกระวินัยตรัสการฉบับเนี่ยดำใบมกันตามหรือก็อารมณ์ในบางพระองค์ตรัสการเปรกุลหรือบัพปุตจะไปจ้ะพระองค์ดอเปรกุลนั่งสักได้เปิดตามเรียบพระเยซูคริสต์ ตามเรียบพระเยซูคริสต์ตามเรียบพระฤาษีจุบตราระบบพระองค์ก็
mean and that I couldn't pray like mean type pre reachable trap they moved their cung the crumb pre aura prevo be da but no that band some dying mob I squat pre on bye Niku cheer secret arm robot punkyum tear tongue turning break and be your hand chunk at high young at eye chimney fail lamp binding succa take off my day pro reap pay my mom really high we you mình tại đài ban chia chấm kết hại bị kho thì đập làm buồn rồi hốt đó kho thì hà sập muối nuôi dưỡng nâng riêng chỉ muối nâng kia mê riêng tỷ pì nâng nông bệ công pi yêu hàn bằng tọp thiệt ban chia ở lâu nè bóng phôn à vậy đại dương ai riêng ban nơi tin đi chấm sân khai ông pi chấm nói đại dương ai riêng ban nơi hai dốc ăn uất nâng nông chịu vật bọc phong dương tiếng ở kia ở lâu nè bóng phôn พระองค์ทรงอ้ายบังเกิดนะอวัยวะครบอย่างปีอวัยวะได้คมีนหมกมีนนะปีอวัยวะได้คมีนหมกจิมีนบานพระองค์ត្រូវការអីដើម្បីបង្កើតចក្រវាលទាំងមូលព្រះអង្គត្រូវការអ្នកណាជួយព្រះអង្គទេគឺព្រះអង្គអាចបង្កើតបានដូច្នេះនៅក្នុងជីវិតរបស់ផងយើងជាកូនរបស់ព្រះអង្គមានអ្វីណាមួយដែលយើងមិនអាចទុកចិត្តព្រះបានជាការពិតមានរឿងជាច្រើនដែលយើងមិនអាចដោះស្រាយ ដោយសមត្ថភាពរបស់ផងខ្លួននេះបានទេព្រោះយើងអត់មានអាក្សេសអត់មានមធ្យោបាយអត់មានឧបករណ៍អត់មានរបៀបដើម្បីនឹងដោះស្រាយបានក៏ប៉ុន្តែជំនឿព្រះអង្គអាចដោះស្រាយបានអាមែនព្រះអង្គអាចធ្វើពីអ្វីដែលគ្មានឲ្យទៅជាមានព្រះអង្គដឹងថាដូច្នេះគ្មានអ្វីណាមួយដែលនៅក្នុងជីវិតរបស់ផងយើងដែលព្រះអង្គមិនអាចដោះស្រាយបាននោះទេព្រះអង្គពិតជាអាចដោះស្រាយបាន សូមឡើងអ្នកបងប្អូនបានទុកចិត្តព្រះអង្គហើយសូមព្រះជាម្ចាស់ទ្រង់ប្រទានពរអាមែន